emoção. ក្រុមបាល់ទាត់ហុងក្រហម Liverpool បានសម្លឹងឃើញចង់នាំយកកីឡាករមួយរូបរបស់ក្រុមបាល់ទាត់ Norwich City. ក្រុមម្ចាស់ពានរង្វាន់ក្របខ័ណ្ឌព្រីមៀរលីកនោះគឺហុងក្រហម Liverpool ទើបនឹងបានលើកពានរង្វាន់ League English ក្រោយខកខានអរយៈពេល 30 ឆ្នាំក្រុមការដឹកនាំរបស់គ្រូបង្វឹកលោកចូហ្គិនក្លប់ កាលពីពេលថ្មីៗនេះទៀតសោតក៏មានលេចលឿនពីចចាមអារម្មណ៍ថាក្រុមបាល់ទាត់ហុងក្រហមលីវើពូលកំពុងតែសម្លឹងឃើញកីឡាករមួយរូបរបស់ក្រុមបាល់ទាត់ណូវិចស៊ីធីដែលកីឡាករនោះគឺចាលម៉ាលេវីសដែលមានតំណែងជាខ្សែការពារបើយោងទៅតាមរបាយការណ៍ដែលទទួលបានពីសារព័ត៌មាន The ដែលបានចាប់អារម្មណ៍ជាមានកីឡាករចាម៉ាលេវីសដែលខណៈដែលម្ចាស់ពានរង្វាន់អង់គ្លេសមួយនេះហាក់មានភាពជាងគេក្នុងការចោះកិច្ចកងត្រាជាមានកីឡាករលេវីសត្បិតក្រុមបាល់ទាត់ហុងក្រហមក៏បានយល់ព្រមចំណាយទឹកប្រាក់ប្រមាណ 10 លានផោនសម្រាប់រូបគេផងដែរគូបញ្ជាក់ផងដែរថាអ្វីត្បិតតែក្រុមបាល់ទាត់ណូវិចស៊ីធីស្ថិតនៅបាតារាងនៃលីគកំពូលព្រីមៀរលីគក៏ប៉ុន្តែតែកូនក្រុមមួយរូបនេះបានទាក់ចិត្តក្លឹបធំៗជាច្រើននៅទូទ
Emoção. រកឃើញក្រុមចុងក្រោយត្រូវប្រម៉ូទឡើងមកកាន់ក្របខ័ណ្ឌព្រីមៀរលីកសម្រាប់រដូវកាលឆ្នាំ2020-2021ខាងមុខនេះក្រុមបាត់ Fulham ទទួលបានឱកាសប្រម៉ូទឡើងមកក្របខ័ណ្ឌព្រីមៀរលីកសាជាថ្មីបន្ទាប់ពីពួកគេបានយកឈ្នះទៅលើក្រុមបាត់ Brentford ដោយលទ្ធផល 2-1 នៅមុខបន្ទាប់នៅក្នុងវគ្គប្រកួត Championship Playoffs កីឡាករចូប្រៀនរកបានក្របបាល់នៅមុខឲ្យក្រុមបាត់ Fulham 1-0នៅនាទីទី105ដោយការសិតបាល់ free kick យ៉ាងល្អបន្ទាប់ពីមិនមានក្របបាល់រវាងក្រុមទាំងពីរលេង90នាទីហើយកីឡាករខ្សែការពីររូបនេះរកបានក្របបាល់ទី2របស់ខ្លួននៅ12នាទីបន្ទាប់ប៉ុន្តែត្រូវបានកីឡាករ Henrik Delgaard រកបានក្របបាល់មួយក្របវិញឲ្យក្រុមបាត់ Brentford នៅម៉ោងបន្ថែមគួររំលឹកផងដែរថាក្រុមបាត់ Fulham គឺជាក្រុមទី3ដែលត្រូវប្រម៉ូទឡើងមកកាន់ក្របខ័ណ្ឌ Premier League បន្ទាប់ពីក្រុមបាត់ Leeds United និង West Brom ដើម្បីជំនួសកន្លែងរបស់ក្រុមបាត់ BournemouthWestford និង Norwich City ដែលធ្លាក់ទៅលេងនៅលីកទី2 Championship Emotion បាទទៅបីជានៅសកងត្រា2ឆ្នាំក្រុមបាត់ទាត់បីសាច់ក្រហម Manchester United ព្រមឲ្យខ្សែប្រយុទ្ធមួយរូបចុះកងត្រាជាមួយនឹងក្លឹបថ្មីដោយមិនទទួលបានមួយរៀលកាឡាកូអលីស៊ីសាន់ឆេសត្រូវបានគេរាយការណ៍ថានឹងចូលរួមជាមួយក្លឹបបាទុតអ៊ីនធើមីឡានដោយមិនមានតម្លៃខ្លួនបន្ទាប់ពីក្លឹបបាទុតបីសាច់ក្រហម Manchester United បានលុបកុងត្រា2ឆ្នាំដែលនៅសេសសល់ជាមួយកាឡាកូខ្សែប្រយុទ្ធរូបនេះអនាគតរបស់សាន់ឆេសជាមួយក្លឹបបាទុតបីសាច់ក្រហមអាចនឹងបញ្ចប់ត្រឹមនេះហើយខ្សែប្រយុទ្ធវ័យ31ឆ្នាំនឹងចុះកុងត្រារយៈពេល3ឆ្នាំសម្រាប់ការផ្ទេរក្នុងលក្ខខណ្ឌជាអចិន្ត្រៃយ៍ទៅកាន់ក្រុមបាទុតអ៊ីនធើមីឡានគួររំលឹកថាសាន់ឆេសបានចំណាយពេល1ឆ្នាំកន្លះនៅឯទឹកដីអូត្រាហ្វតក្រុមបានចែកចេញពីក្រុមបាត់ទាត់កំភ្លើងធំអាសេណលនៅខែមករាឆ្នាំ2018ដែលទទួលបានប្រាក់ពលកម្មប្រមាណ 560,000 ផោននៅក្នុងមួយសប្តាហ៍ទោះយ៉ាងណាក្តីកីឡាករសញ្ជាតិឈីលីហាក់ធ្លាក់ទម្រង់លេងយ៉ាងខ្លាំងដែលរកគេរកបានក្របបាល់ត្រឹមតែ5គ្រាប់ប៉ុណ្ណោះនៅក្នុងការបង្ហាញខ្លួននៅលើទីលានប្រកួតចំនួន45ប្រកួតសម្រាប់ក្រុមបាត់ទាត់បីសាច់ក្រហមហើយលេងស្ថិតនៅក្នុងជម្រើសកីឡាករនៅក្នុងក្រុមដែលដឹកនាំដោយគ្រូបង្វឹកលោកអូឡេគីនេសសង្ជាទៀតហើយបាទតាមសារព័ត៌មានដេលីមេបានចុះផ្សាយថាក្រុមបាត់ទាត់បីសាច់ក្រហមបានសម្រេចឲ្យកីឡាករអាឡិចស៊ីសាន់ឆេសចាក់ចេញដោយមិនមានតម្លៃខ្លួនដើម្បីកុំឲ្យត្រូវចំណាយ50លានផោនទៅលើប្រាក់ពលកម្មឲ្យខ្សែប្រយុទ្ធរំនេះសម្រាប់រយៈពេល2ឆ្នាំបន្ទាប់ទោះយ៉ាងណាក្តីនៅទឹកដីអ៊ីតាលីកីឡាករអាឡិចស៊ីសាន់ឆេសអាចនឹងទទួលបានប្រាក់ប្រចាំសប្តាហ៍តិចជាងនៅក្រុមបាត់ទាត់បីសាច់ក្រហមដោយសារថ្លៃពួននៅទីនោះមានតម្លៃខ្ពស់ដែលធ្វើឲ្យរូបគេទទួលបានប្រាក់ប្រមាណ 130,000 ផោនតែប៉ុណ្ណោះនៅក្នុងមួយសប្តាហ៍Emotion. តារាឆ្នាំរបស់ក្រុមបាត់ទាត់បីសាច់ក្រហម Manchester United ម្នាក់បានចេញសារលេខក្លឹបនឹងអ្នកគ្រប់គ្រងក្រោយយល់ព្រមផ្ទេរទៅកាន់ក្លឹបនៅក្នុងក្របខ័ណ្ឌលីកអងជាមួយនឹងកងត្រារយៈពេល5ឆ្នាំ
កីឡាករខ្សែបម្រើរបស់ក្រុមបាត់ទាត់បីសាច់ក្រហម Manchester United នោះគឺកីឡាករ Angel Gomez បានចូលរួមជាមួយក្លឹបបាត់ទាត់លីឡេក្នុងកិច្ចសន្យារយៈពេល5ឆ្នាំក្រោយពីបានបង្ហោះសារលាមួយនៅលើបណ្ដាញសង្គមគូបញ្ជាក់ថាកីឡាករវ័យ19ឆ្នាំរូបនេះបានចានចោលកុងត្រាថ្មីជាមួយក្លឹបបាត់ទាត់បីសាច់ក្រហមនឹងធ្វើឲ្យកិច្ចសន្យាបច្ចុប្បន្នរបស់គេត្រូវផុតកំណត់នៅខែកក្កដាដើម្បីបញ្ចប់ការស្នាក់នៅរយៈពេល13ឆ្នាំរបស់គេជាមួយក្លឹបបាត់ទាត់បីសាច់ក្រហមផងដែរជាស្ដែងក្លឹបបាត់ទាត់តៅឃីវឆែលស៊ីនិងក្លឹបមួយចំនួនទៀតនៅក្នុងក្របខ័ណ្ឌព្រីមលីកសូម្បីតែបានបង្ហាញការចាប់អារម្មណ៍ទៅលើកីឡាករគូមេសប៉ុន្តែទោះជាយ៉ាងណាខ្សែបម្រើរំនេះបានសម្រេចចិត្តផ្លាស់ទៅកាន់ក្លឹបបាត់ទាត់លីឡេជំនួសវិញដោយរូបគេចង់ទទួលបានការអភិវឌ្ឍបន្ថែមទៀតនៅក្នុងលីកបរទេសមិនតែប៉ុណ្ណោះក្លឹបបាត់ទាត់លីឡេត្រូវបានគេទទួលស្គាល់ថាគឺជាក្លឹបដែលមានចំណេញខាងអភិវឌ្ឍកីឡាករក្មេងៗជាច្រើនហើយមានរបាយការណ៍នៅប្រទេសបារាំងនាពេលចុងក្រោយនេះបានអះអាងថាគូមេសបានចុះកុងត្រារយៈពេល5ឆ្នាំជាមួយក្លឹបនៅក្នុងក្របខ័ណ្ឌលីកអូមួយនេះផងដែរលើពីនេះគូមេសក៏បានចេញសាររំជួលចិត្តមួយផងដែរនៅលើបណ្ដាញសង្គម Instagram ពីការចែកចេញរបស់គេដែលបានសរសេរថាវីដេអូពេលដែលខ្ញុំត្រូវបោះជំហានទៅមុខទៀតនៅក្នុងអាជីពរបស់ខ្ញុំខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចមានមោទនភាពចំពោះអ្វីដែលខ្ញុំបានធ្វើនាពេលកន្លងមកខ្ញុំសូមជូនពរក្លឹបនិងអ្នករាល់គ្នាមានសំណាងល្អខ្ញុំចង់ថ្លែងអំណរគុណដល់អ្នកគាំទ្រទាំងអស់គ្នាផងដែរចំណាត់ថាក្រុមដែលឈ្នះជើងឯកក្របខ័ណ្ឌយូរ៉ូប៉ាលីកនៅរដូវកាលនេះទទួលបានប្រាក់រង្វាន់ចំនួនប៉ុន្មានក្រុមជើងឯកយូរ៉ូប៉ាលីកមិនត្រឹមតែទទួលបានកើអីចូលរួមការប្រកួតវគ្គជ័យពូលពីរង្វាន់ឆាំប៉ាលីកសម្រាប់រដូវកាលបន្ទាប់នោះទេប៉ុន្តែពួកគេក៏ត្រូវទទួលបានប្រាក់រង្វាន់យ៉ាងច្រើនក្រាស់ក្រែផងដែរបើទោះបីជាប្រាក់រង្វាន់ដែលក្រុមឈ្នះយូរ៉ូប៉ាលីកមិនច្រើនដូចទៅនឹងពីរង្វាន់ឆាំប៉ាលីកក៏ដោយប៉ុន្តែទឹកប្រាក់ដែលពួកគេទទួលបានក៏មិនតិចនោះដែរមិនខុសពីក្របខ័ណ្ឌឆាំប៊ីលីកនោះទេប្រាក់រង្វាន់នៅក្នុងក្របខ័ណ្ឌយូរ៉ូប៉ាលីកត្រូវបានបែងចែកអាស្រ័យទៅនឹងការចូលរួមរបស់ក្រុមនីមួយៗនៅក្នុងព្រឹត្តិការណ៍ដែលមានន័យថាក្រុមណាដែលឡើងទៅកាន់ដល់វគ្គកាន់តែខ្ពស់ប្រាក់រង្វាន់ដែលពួកគេនឹងទទួលបានក៏កាន់តែច្រើនផងដែរនោះសម្រាប់រដូវកាលឆ្នាំ2019-2020ក្រុមដែលខ្លាចជាម្ចាស់ជើងឯកក្របខ័ណ្ឌយូរ៉ូប៉ាលីកនឹងទទួលបានប្រមាណ 8.5 លានអឺរ៉ូដែលស្មើនឹង10លានដុល្លារហើយក្រុមដែលជើងដែលឈ្នះជើងឯករងនឹងទទួលបានប្រមាណ 4.5 លានអឺរ៉ូដែលស្មើនឹង5លានដុល្លារចំណែកឯក្រុមដែលចូលរួមការប្រកួតនៅក្នុងវគ្គជ័យពូលនឹងទទួលបានប្រមាណ 2.92 លានអឺរ៉ូខណៈដែលក្រុមដែលទទួលបានជ័យជំនះនៅក្នុងការប្រកួតនីមួយៗនៅក្នុងវគ្គនេះពួកគេនឹងទទួលបានប្រមាណ 570,000 អឺរ៉ូហើយការបញ្ចប់លទ្ធផលត្រឹមស្មើគ្នាពួកគេនឹងទទួលបានប្រមាណ 190,000 អឺរ៉ូក្រុមដែលឈរនៅកំពូលតារាងវគ្គជ័យពូលនឹងទទួលបាន1លានអឺរ៉ូហើយក្រុមដែលលេខ2នៅក្នុងវគ្គជ័យពូលទទួលបាន50លានអឺរ៉ូក្រុមដែលឡើងទៅដល់វគ្គ Knockout សម្រាប់ព្រឹត្តិការណ៍ប្រកួតមួយនេះនឹងទទួលបានប្រមាណ50ម៉ឺនអឺរ៉ូសម្រាប់វគ្គ32ក្រុមចុងក្រោយ1លានអឺរ៉ូសម្រាប់វគ្គ16ក្រុមចុងក្រោយ1.5លានអឺរ៉ូសម្រាប់វគ្គ8ក្រុមចុងក្រោយហើយបើឡើងទៅដល់វគ្គពាក់កណ្ដាលប្រៃព្រាត់ពួកគេនឹងទទួលបានចំនួន2.4លានអឺរ៉ូ